មហាជេងជឿនជាតិខ្មែរថ្កើងជ័យយោសុខោលាភូវគ្គទី43គុណតម្លៃការស្លៀកពាក់ស្អិតស្អាងតាក់តែងខ្លួនប្រាណកាយវិការអាកប្បកិរិយារំទុំត្រគុតត្រគុំទន់ភ្លន់សមរម្យប្រពៃក្នុងពេលប្រារព្ធធ្វើពិធីពីមួយវគ្គទៅមួយវគ្គទៀតគឺសម្បូរបែបតែងខ្លួនហឹកហាក់ចិញ្ចែងចិញ្ចាចព្រមទាំងបញ្ចេញសម្រស់ដ៏ឆើតឆាយមានសភាពសុខភាពល្អនិងរឹងប៉ឹងមាំមួនមានជំហរជំហៀង